ខ្សែភាពយន្តនេះគឺជាខ្សែភាពយន្តដំបូងដែលបេឡារ៉ានីនិងបរិសង្ហាក្រេតវ៉ារិនថនបានចាប់ដៃគ្នានៅក្នុងការសម្ដែងរឿងថ្មីដែលមានចំណងជើងថាពីរកែវនាងហងដែលជាប្រភេទរឿងបែបមនោសញ្ចេតនាលីលំនិងភាពកំសត់រួមទាំងមានការឆ្លងភពឆ្លងជាតិទៀតផង ខ្សែភាពយន្តនេះគឺជាខ្សែភាពយន្តដំបូងដែលបេឡារ៉ានីនិងក្រេតវ៉ារិនថនចាប់គូសម្ដែងជាមួយគ្នាដោយនៅក្នុងនោះភាពយន្តនេះក៏មានការចូលរួមសម្ដែងពីតារាជាច្រើនរូបទៀតដូចជាអាឡិចរ៉ែនដលនិងប្រេម៉ាព្រីមជាដើម